វិសាបុណ្យមីគួរឲ្យជ្រះថ្លា ថ្ងៃព្រះសាស្តាសម្មាសម្ពុទ្ធប្រសូតចាងគោស្អាតបរិសុទ្ធវិសេសបំផុតនៅក្នុងលោកាវិសាបុណ្យមីថ្ងៃទ្រង់ត្រាស់ដឹង ដែលព្រះរំពឹងបញ្ចាំងយាកាបញ្ចោសម័យប្រតិស្រថ្លា ត្រាស់ជាសម្មាសម្ពុទ្ធក្នុងលោកវិសាបុណ្យមីថ្ងៃទ្រង់នឹពពៀនសត្វសែនកោតលៀនមកច្រើនកកោក្រាក្រៀលត្រៀមត្រាភតោទាំងជុងនាំគ្នាសោយសោកស្ដាយព្រះសាស្តាវិសាបុណ្យមីថ្ងៃទ្រង់ត្រាស់បញ្ជាក់យ៉ាងច្បាស់បច្ឆិមវាចាថាកុំប្រមាទរៀងរាល់រូបា ចម្រើនបញ្ញាតាមព្រះមុនី។